អោកុលបុត្រអើយតាអ្នកភ្លេចហើយឬពុកខាងបតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងខ្ញុំបកណ្ណាខំវាសនាសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពបងប្អូនជនរួមជាតិមិនអ្នកស្ដាប់ជាទីរាប់អានជាពិសេសគឺបងប្អូនដែលនៅខេត្តបាត់ដំបងពីព្រោះថាកម្មវិធីផ្សាយបន្តផ្ទាល់របស់យើងទៅខេត្តបាត់ដំបងប្រហែលជានឹងត្រូវកាត់ផ្ដាច់ក្នុងពេលឆាប់ៗនេះហើយដោយសារនៅឯខេត្តបាត់ដំបងនោះបានជួលវត្ថុម៉ោងនេះទៅឲ្យលោកមជ្ឈមណ្ឌលសិទ្ធិមនុស្សលោកកឹមសុខាទៅហើយដូច្នេះកម្មវិធីរបស់អង្គការបណ្ដុះបណ្ដាលអភិវឌ្ឍប្រហែលជាត្រូវសម្រួលទៅម៉ោង1រហូតដល់ម៉ោង2នៅឯខេត្តបាត់ដំបងបច្ចុប្បន្នក្លៀងមឿងដូច្នេះខ្ញុំឆ្លៀតឱកាសថ្ងៃនេះដោយសារជាថ្ងៃបុណ្យចូលឆ្នាំផងក៏ប៉ុន្តែដោយសារនឹកឃើញថាពេលវេលាសម្រាប់ជួបបងប្អូនជាពិសេសគឺនៅខេត្តបាត់ដំបងនោះមានរយៈពេលខ្លីកាន់តែខ្លោចណាស់ទៅហើយដូច្នេះខ្ញុំឆ្លៀតឱកាសក្នុងឱកាសនេះដើម្បីមកជួបបងប្អូនពីព្រោះថាខ្ញុំមានសមានចិត្តច្រើនចំពោះបងប្អូននៅខេត្តបាត់ដំបងពីព្រោះថាបីបតែខេត្តនោះនៅឆ្ងាយក៏ប៉ុន្តែចំនួនអ្នកដែលទូរស័ព្ទចូលមកក្នុងទូរស័ព្ទរបស់ខ្ញុំផ្ទាល់ដើម្បីធ្វើការអបអរសាទរកែលម្អចូលរួមជាទស្សនៈផ្ទាល់នៅខាងក្រៅឆាកមានចំនួនច្រើនជាងខេត្តប្រទេសទៀតដូច្នេះខ្ញុំមានសេចក្តីសោកស្ដាយខ្លាំងណាស់ដែលកម្មវិធីផ្សាយបន្តផ្ទាល់ប្រហែលជាត្រូវកាត់ផ្ដាច់ចំពោះខេត្តបាត់ដំបងមានតែកម្មវិធីចាក់ផ្សាយឡើងវិញនៅម៉ោង1ទៅម៉ោង2រសៀលទេប្រហែលជាកម្មវិធីផ្សាយបន្តផ្ទាល់នឹងមិនត្រូវបានបន្តផ្ទាល់ទៅខេត្តបាត់ដំបងទៀតទេថ្ងៃនេះជាថ្ងៃដែលចុងបង្ហើយនៅថ្ងៃចូលឆ្នាំខ្មែររបស់យើងខ្ញុំគ្មានអ្វីសម្រាប់ជូនដល់បងប្អូនទេក៏ប៉ុន្តែមានតែចំណងដៃជាធម្មទានជាការពន្យល់ណែនាំអប់រំទៅតាមសមត្ថភាពចិត្តដឹងរបស់ខ្ញុំដែលខ្ញុំនិយាយម្ដងហើយម្ដងទៀតថាពុំមែនជាទស្សនៈដែលបងប្អូនត្រូវតែទទួលយក 100% ទេប៉ុន្តែគ្រាន់តែជាតម្រុយសម្រាប់ឲ្យបងប្អូនមានការពិចារណានៅលើកិច្ចការដែលបងប្អូនប្រតិបត្តិចំពោះជីវិតរស់នៅប្រចាំថ្ងៃខ្ញុំសូមលើកយកទស្សនៈនិងពុទ្ធវាទខ្លះៗហើយនិងលំនាំដែលប្រពុតបានធ្វើខ្ញុំឃើញថាបងប្អូនសប្ដាហ៍ថ្ងៃខិតខំប្រឹងធ្វើណាស់រឿងទានបារមីគឺឲ្យជាវត្ថុឲ្យជារបស់របរក៏ប៉ុន្តែបងប្អូនកុំភ្លេចថាព្រះពុទ្ធព្រះបរមគ្រូនៃយើងបានសាងបារមីច្រើនគឺបារមី10ដែលបំបែកឡើងដល់ទៅគឺដល់បារមី30ឯណោះនៅក្នុងបារមីទាំងអស់បារមីដែលជាគោលធំជាងគេបំផុតគឺបញ្ញាបារមីហើយបញ្ញាបារមីនេះបងប្អូនដឹងស្រាប់ហើយគឺថាយើងអាចតនៅក្នុងជាតិនេះផងនៅក្នុងជាតិមុខផងបើស្នាជាបងប្អូនចង់បានបញ្ញាបារមីសម្រាប់ជាតិនេះផងសម្រាប់ជាតិក្រោយផងគឺថាបងប្អូនត្រូវតែរៀនពីការស្ដាប់រៀនពីការត្រិះរិះពិចារណារកមូលហេតុហេតុអ្វីបានយើងក្រហេតុអ្វីបានជាគេមានហេតុអ្វីបានជាគេជិះជាន់យើងបានយើងត្រូវពិចារណាដើម្បីបង្កើនចំណេះដឹងរបស់យើងប្រើប្រាស់ក្នុងជីវិតជាតិនេះផងហើយក្នុងជីវិតនៃជាតិក្រោយបន្តទៀតបើសិនជាបងប្អូនជឿព្រះពុទ្ធសាសនាពុទ្ធព្រះអង្គព្រះបរមគ្រូនៃយើងព្រះពុទ្ធ
ព្រះអង្គសាងបារមី10នៅក្នុងនោះបញ្ញាបារមីគឺជាតួធំជាងគេបំផុតបាទបញ្ញាបារមីជ្រិតចាត់ទុកដូចជា DJ អញ្ចឹងកាលណាយើងស្លអីក៏ដោយយើងស្លកកូក៏ដាក់ DJ ស្លប្រហើក៏ដាក់ DJ ឆាស្ងោដាក់ DJ ទាំងអស់នៅក្នុងការប្រតិបត្តិរបស់យើងសប្តាហ៍មានទាំងពីរធម៌មេត្តាដែលយើងមេត្តាគេករុណាដែលយើងខន្តីដែលយើងការពារទ្រព្យសម្បត្តិទុកទល់ជាមួយនឹងពួកដែលចង់បានរបស់យើងពួកដែលខូចវិធីដែលទុកទល់ទាំងអស់វិធម៌ទាំងអស់ដែលយើងប្រព្រឹត្តគឺមិនដែលចោលបញ្ញាទេបញ្ញាធំជាងគេបំផុតអញ្ចឹងបងប្អូនត្រូវគិតគូរអំពីការកសាងបញ្ញាបារមីពីព្រោះថាបើសិនណាជាយើងក្រនៅក្នុងជាតិនេះយើងអាចនឹងមានឡើងវិញដោយសារយើងមានបញ្ញាបើសិនណាជាយើងមានតែទ្រព្យសម្បត្តិហើយយើងអត់បញ្ញាទ្រព្យសម្បត្តិនោះអត់កើតមានទេអត់កើតមានមានន័យថាម៉េចមានន័យថាវានឹងបាត់បង់ទៅនៅថ្ងៃណាមួយខ្ញុំលើកឧទាហរណ៍ថាបងប្អូនខិតខំកសាងណាខំប្រឹងដាក់របស់ដាក់របរទ្រព្យសម្បត្តិអីចឹងទៅធ្វើបុណ្យធ្វើទានដើម្បីឲ្យជាតិក្រោយមានដើម្បីឲ្យជាតិក្រោយនឹងបានទ្រព្យសម្បត្តិបានអីចឹងនោះជាទាននៃបារមីជាទាននៃបារមីបងប្អូនថាអូហើយមិនក៏កើតមកក្នុងប្រទេសខ្មែរយើងឃើញតែក្រអញ្ចឹងឃើញតែនាំគ្នាធ្វើបុណ្យហេតុអីបានកើតមកក្រអញ្ចឹងខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងថាបងប្អូនមានក្រអីកើតមកក្នុងប្រទេសខ្មែរឲ្យមានក្រទេដូចជាបងប្អូនមានអីខ្លះមានរ៉ែមានកោវត្តមានព្រៃឈើមានអំណាចដែលជារបស់យើងកើតមកសម្បូរសបាយមានត្រីមានបឹងទន្លេសាបមានសម្បត្តិធម្មជាតិមកកំភ្លុះទៀតដែលជារបស់យើងប៉ុន្តែដោយសារបងប្អូនអត់មានបញ្ញាបារមីបងប្អូនយករបស់នឹងក៏មិនបានការពាររបស់នឹងក៏មិនបានដូច្នេះតួបារមីគឺបញ្ញាបារមីនេះគឺធំជាងគេបំផុតក្នុងការស្វែងរកទ្រព្យស្វែងរកសេចក្តីសុខហើយការការពារសេចក្តីសុខការដោះស្រាយបញ្ហាទាំងអស់គឺមានតួបញ្ញាបារមីទាំងអស់ដូច្នេះហើយបើបងប្អូនជឿតាមទ្រឹស្ដីរបស់ពុទ្ធហើយបងប្អូនពិចារណាមើលទៅឃើញដូចមែនគឺថាមនុស្សម្នាក់ម្នាក់គឺប្រាជ្ញានេះហើយដែលធ្វើឲ្យមនុស្សរកទ្រព្យសម្បត្តិបានការពារទ្រព្យសម្បត្តិដែលរកបានទប់ទល់ដោះស្រាយបញ្ហាដែលជួបក្នុងជីវិតជាមួយនឹងមនុស្សដែលមកធ្វើបាបយើងមនុស្សចង់បៀតបៀនយើងហើយនឹងធ្វើអំពើល្អទាំងឡាយគឺសុទ្ធសឹងតែអមដោយបញ្ញាបញ្ញាបារមីនេះគឺកើតឡើងដោយសារការស្ដាប់ការអានការរៀនការនិយាយទៅជែកពិភាក្សាដេញដោលបើបងប្អូនគិតទៅយកពេលទំនេរទៅលេងមានទៅជែកលេងអត់ប្រយោជន៍ហ្នឹងគឺថាបងប្អូនអត់មានសាងបញ្ញាបារមីដល់អត់សាងបញ្ញាបារមីក្នុងជាតិនេះក៏បងប្អូនមិនអាចរកស្របសម្បត្តិបានត្រូវបានគេជិះជាន់ត្រូវបានគេធ្វើបាបនៅជាតិក្រោយខ្លួនចង់នឹងបัฒនាចិត្តក្រោយពួកយើងបានធ្វើបុណ្យដាក់ទានច្រើនណាស់ទានរបស់យើងដល់ពេលចិត្តក្រោយមានក៏ការពារទ្រព្យសម្បត្តិនឹងបានណាពីព្រោះអីពីព្រោះយើងអត់មានបញ្ញាក្នុងការការពារក្នុងការទានទាយករបស់យើងមកវិញដូច្នេះនៅក្នុងចិត្តណាណាក៏ដោយគុំថាទៅដល់ចិត្តក្រោយចិត្តនេះក៏ដោយតែយើងមិនសាងបញ្ញាបារមីទេគឺថាយើងធ្វើអីក៏ត្រូវតែគេធ្វើបាបជិះជាន់ហើយយើងទៅបន្ទោសថាខ្ញុំធ្វើតែអំពើល្អអំពើល្អតែមិនអន់ដោយបញ្ញាគឺចាត់ទុកជាអំពើឆោតល្ងង់ទាំងអស់ត្រង់ចំណុចនេះហើយថ្ងៃនេះខ្ញុំជាកំណត់ជាទស្សនៈរបស់ខ្ញុំដែលខ្ញុំតាំងពីយូរហើយខ្ញុំចង់ផ្លាស់ប្ដូរផ្នែកកំណត់ការគិតពីព្រោះការគិតការយល់នៅក្នុងផ្នែកកំណត់របស់ប្រជាពលរដ្ឋវាបញ្ចេញជាសកម្មភាពឲ្យរាងកាយនឹងធ្វើការយល់ទាំងឡាយដែលគិតនៅក្នុងខួរក្បាលហ្នឹងវាជា program វាជាកម្មវិធីវាដូចកុំព្យូទ័រអញ្ចឹងកាលណាយើងបញ្ចូល program ហើយបានកុំព្យូទ័រដើរកើតការយល់របស់មនុស្សក៏ជាប្រូក្រាមមួយដែរ
ដើម្បីធ្វើឲ្យមនុស្សនឹងធ្វើសកម្មភាពទាំងឡាយទៅតាម program នឹងអញ្ចឹងបានជាថ្ងៃនេះយើងលើកយកពាក្យប្រជាធិបតេយ្យជនប្រជាធិបតេយ្យជនផ្ដាច់ការអ្នកដឹកនាំនិងពាក្យនយោបាយដើម្បីយកមកពន្យល់ប្រជាប្រដ្ឋថាតើបងប្អូនមានអារម្មណ៍យ៉ាងម៉េចមានការយល់យ៉ាងម៉េចអំពីពាក្យទាំងអស់នេះពីព្រោះថាបើសិនណាជាយើងនិយាយអំពីតុកទូកៅអីចានឆ្នាំងជារបស់មានរូបដូច្នេះយើងសង្កល់ថានឹងតុកទូយើងនឹងនិយាយឈ្មោះគ្នាទេក៏ប៉ុន្តែចំពោះអត្តន័យនៃពាក្យឧទាហរណ៍ថាខ្ញុំស្រីថាស្រីទឹកដល់ពេលដែលគេយកមកឲ្យគេយល់ថាអូខ្ញុំស្រីទឹកហ្នឹងគឺរកបាយគេយកបាយមកឲ្យពីព្រោះវាជារបស់វាជាធៀបដែលយើងយល់បានដោយអារម្មណ៍អញ្ចឹងសួរថាតើយើងយល់ដោយអារម្មណ៍ថាយ៉ាងម៉េចអ្នកប្រជាធិបតេយ្យហ្នឹងអ្នកផ្ដាច់ការបងប្អូនយល់ដោយអារម្មណ៍ថាម៉េចអ្នកដឹកនាំក៏បងប្អូនយល់ដោយអារម្មណ៍យ៉ាងម៉េចនយោបាយដែលបងប្អូនយល់ហ្នឹងបងប្អូនយល់ដោយអារម្មណ៍យ៉ាងម៉េចពីព្រោះការយល់ដោយអារម្មណ៍ហ្នឹងវានឹងធ្វើឲ្យបងប្អូនមិនឈ្លោះគ្នាហើយធ្វើដំណើរទៅទាំងអស់គ្នាហ្នឹងគឺស្របជាមួយគ្នាទៅហើយមិនឲ្យអ្នកណាបោកបានពីព្រោះយើងយល់អំពីអត្តន័យយើងមានអារម្មណ៍ទទួលបានពីពាក្យពីអត្តន័យនៃពាក្យទាំងអស់ហ្នឹងហើយសំខាន់ណាស់គឺការយល់បានដោយអារម្មណ៍ពីព្រោះពាក្យទាំងអស់នេះបើប្រពុតថាជាមានបញ្ញត្តិណាពីព្រោះវាមិនមែនមានរូបអញ្ចឹងយើងដឹងដោយអារម្មណ៍វាបញ្ញត្តិអ្នកប្រជាធិបតេយ្យហ្នឹងបញ្ញត្តិហ៎ជំនបដិការហ្នឹងក៏ជារបស់ដែលមើលមិនឃើញជាភាវៈដែលមើលមិនឃើញយើងដឹងដោយអារម្មណ៍តើបងប្អូនយល់យ៉ាងម៉េចបើបងប្អូនមិនយល់កន្លែងហ្នឹងយើងឈ្លោះគ្នាយើងឈ្លោះគ្នាជួនកាលគេធ្វើទង្វើមួយដែលយើងយល់ថាវាត្រឹមត្រូវការពិតវាអត់ត្រឹមត្រូវពីព្រោះយើងមានអារម្មណ៍ថាអញ្ចឹងត្រូវហើយអញ្ចឹងយើងត្រូវតែជែកគ្នាពីគ្រប់ពាក្យទាំងអស់នេះគឺជាពាក្យថ្មីដែលចូលមកក្នុងប្រទេសខ្មែរនៅពេលដែលគេនាំលទ្ធិប្រជាធិបតេយ្យមកគេនាំពាក្យនឹងមកផងអ្នកប្រជាធិបតេយ្យអ្នកដឹកនាំនយោបាយយើងមានតាំងពីដើមមែនប៉ុន្តែពាក្យហ្នឹងវាសូស័ព្ទអញ្ចឹងហើយដូចថានយោបាយពាក្យហ្នឹងសូស័ព្ទអញ្ចឹងហើយអ្នកដឹកនាំពាក្យហ្នឹងវាអញ្ចឹងហើយប៉ុន្តែអត្តន័យដែលគេប្រើក្នុងសង្គមប្រជាធិបតេយ្យហ្នឹងវាខុសពីអត្តន័យវាខុសពីការយល់បានរបស់ប្រជាពលរដ្ឋដែលនៅក្នុងសង្គមមួយមានការត្រួតត្រាដោយរបបផ្ដាច់ការរបបដែលប្រើអំណាចដោយយូរលង់ដូច្នេះអត្តន័យនៃពាក្យហ្នឹងវាប្រែคล้ายវាពុកផុយវាបាត់អត្តន័យដល់ពេលអញ្ចឹងប្រជាពលរដ្ឋគាត់យល់ទៅតាមការយល់របស់គាត់ហើយគាត់ទៅព្រឹត្តទៅតាមការយល់របស់គាត់ដូចខ្ញុំនិយាយខាងដើមអញ្ចឹងការយល់វាជាកម្មវិធីដែលនៅក្នុងក្បាលវាបញ្ជាតួខ្លួនហ្នឹងឲ្យធ្វើសកម្មភាពទាំងអស់ទៅតាមការយល់ដូច្នេះការផ្ដល់ការផ្លាស់ប្ដូរការយល់នេះគឺជាការបណ្ដុះនៅបញ្ញាបារមីដើម្បីធ្វើឲ្យទៅជាប្រដ្ឋរកសេចក្តីសុខនៅក្នុងជីវិតជាតិនេះផងការពៀត្រប់សម្បត្តិនិងស្វែងរកសុភមង្គលក្នុងជីវិតខ្លួននៅប្រចាំថ្ងៃដល់បងប្អូនទាំងក្នុងជាតិនេះទាំងក្នុងជាតិក្រោយសូមអរគុណបាទសូមអរគុណលើនេះដោយមិនទាន់មានបងប្អូនប្រជាពលរដ្ឋយើងបានហៅទូរស័ព្ទចូលដើម្បីបញ្ចេញទស្សនៈឬក៏ចោទសួរជាសំណួរក្នុងកម្មវិធីនេះទេខ្ញុំបាទសរុបជាអ្នកសម្របសម្រួលមានជាសំណួរខ្លះៗតកតើទៅនឹងអត្តន័យនៃពាក្យដែលបានយើងយកមកធ្វើការវិភាសានៅក្នុងរងនេះគឺឃើញពាក្យមួយនៅក្នុងសង្គមយើងក្រោយពីមានកិច្ចប្រពៃទីក្រុងប៉ារីសដែលប្រទេសកម្ពុជាបានធ្វើការចុះហត្ថលេខានៅទីក្រុងប៉ារីសដែលទទួលយល់ព្រមថាបានអនុវត្តទៅក្នុងគោលការណ៍ប្រជាធិបតេយ្យនៅក្នុងនោះយើងឃើញមានគណៈបកនយោបាយជាច្រើនដែលបានចូលរួមក្នុងសង្គមក្នុងការប្រកួតប្រជែងដែលថាចំណុចនឹងជាផ្នែកមួយនៃលទ្ធផលដែលប្រទេសបានទទួលយល់ព្រមនិងធ្វើ
ធ្វើតាមទៅនឹងរបបឬក៏ប្រទេសដែលបានប្រកាន់ប្រជាធិបតេយ្យក្នុងអត្តន័យនេះនឹងយើងឃើញថាពាក្យថាប្រជាធិបតេយ្យដូចលោកគឺខ្មែរបានបញ្ជាក់ហើយថាយើងឃើញថាពាក្យប្រជាធិបតេយ្យគ្រាន់តែជានាមមួយប្រយោគប៉ុន្តែយើងមិនអាចមើលឃើញបានទេការដែលយើងមិនអាចមើលឃើញនឹងបានហើយដែលជាផលពិបាកដែលបងប្អូនប្រជាពលរដ្ឋយើងត្រូវបានទទួលរងគ្រោះដោយអតិពលនៃនយោបាយឬក៏ដោយបុគ្គលក្រុមណាមួយក្នុងការប្រើប្រាស់អត្តន័យនៃពាក្យនេះមានការចោទគេយកផលប្រយោជន៍គេលើការគិតគេលើការចំណេះដឹងរបស់បងប្អូនប្រជាពលរដ្ឋអញ្ចឹងខ្ញុំចង់ចោទសួរជាសំណួរទៅឲ្យលោកវិក្រមដើម្បីធ្វើការប្រៀបធៀបនៃពាក្យថាអ្នកប្រជាធិបតេយ្យហើយតើនឹងជឿផ្ដាច់ការតើអត្តន័យនៃពាក្យថាអ្នកប្រជាធិបតេយ្យហើយនឹងជឿផ្ដាច់ការនេះតើវាមានរូបភាពរបៀបម៉េចឬក៏អាចឲ្យបងប្អូនប្រជាពលរដ្ឋយើងគាត់ស្គាល់នឹងសកម្មភាពរបស់អ្នកនយោបាយដែលបានប្រព្រឹត្តនឹងសកម្មភាពនយោបាយរបស់ខ្លួនអាចថាជាបុគ្គលដែលបានប្រកាន់ទៅតាមគោលការណ៍ប្រជាធិបតេយ្យអាចមើលឃើញថាបុគ្គលដែលបានប្រកាន់ក្នុងការគ្រប់គ្រងបែបផ្ដាច់ការបាទសូមជឿសូមគោរពបងប្អូនជនរួមជាតិមិត្តអ្នកស្ដាប់សាជាថ្មីម្ដងទៀតមិញលោកឥតសរមក៏សួរខ្ញុំអំពីពាក្យអំពីអត្តន័យនៃភាពខុសគ្នារវាងពាក្យថាអ្នកប្រជាធិបតេយ្យនិងជនប្រជាការដើម្បីបកស្រាយពាក្យអ្នកប្រជាធិបតេយ្យឲ្យបានក្បោះក្បាយបន្តិចខ្ញុំសូមលើកអំពីអត្តន័យនៃពាក្យប្រជាធិបតេយ្យសិនលោកអ្នកចោលសិនលោកប្រជាធិបតេយ្យគឺមិនមែនមនុស្សទេពាក្យថាប្រជាធិបតេយ្យគឺមិនមែនមនុស្សទេគឺជាប្រព័ន្ធការងារប្រព័ន្ធការងារនឹងគឺសរសេរដោយច្បាប់សរសេរដោយច្បាប់មានលំនាំណៃណងជាប់រដឹកគ្នាមានទាំងពីច្បាប់ដែលត្រូវប្រើប្រាស់ជាច្បាប់ដែលប្រជាពលរដ្ឋត្រូវអនុវត្តនិងជាច្បាប់ដែលមានលក្ខណៈជាយន្តការគឺចងមេដឹកនាំសម្រួលធ្វើម៉េចឲ្យប្រព័ន្ធដែលប្រជាពលរដ្ឋជាម្ចាស់អំណាចនឹងប្រើទៅកើតនឹងគឺសរសេរជាប្រព័ន្ធច្បាប់មកឲ្យរំដំណៃណងដើម្បីឲ្យកតុយខ្សែហ្នឹងហុចទៅដៃប្រជាពលរដ្ឋហ្នឹងជាម្ចាស់ហ្នឹងគឺប្រជាធិបតេយ្យគឺជាប្រព័ន្ធគឺជាទម្រង់នៃការគ្រប់គ្រងរដ្ឋមួយដោយរាជគឺគេប្រសេជាប្រព័ន្ធច្បាប់ហុចអំណាចចុងកតុយគឺអ្នកប្រជាពលរដ្ឋជាអ្នកសម្រេចមកប្រជាពលរដ្ឋមានភាពជាម្ចាស់ដោយបងប្អូនខ្ញុំធ្លាប់បានបញ្យល់ហើយគឺថាបងប្អូនមានសិទ្ធិគ្រប់វិនាទីភាពជាម្ចាស់ត្រូវតែមានប្រព័ន្ធច្បាប់ត្រូវតែសេយ៉ាងម៉េចឲ្យរំដំណៃងងរលូនទៅដល់ការប្រើអំណាចរបស់ប្រជាពលរដ្ឋអានឹងនិយាយពីប្រជាធិបតេយ្យឬក៏ហៅថាលទ្ធិប្រជាធិបតេយ្យឬក៏ហៅថារបបប្រជាធិបតេយ្យពុំមែនជាមនុស្សទេគឺជាប្រព័ន្ធការងារដឹកនាំបែបខែនដែលគេតសេចេញជាលក្ខណៈច្បាប់ដើម្បីផ្ដល់អំណាចទៅឲ្យរាជត្មងចំពោះអ្នកប្រជាធិបតេយ្យវិញអ្នកប្រជាធិបតេយ្យគឺជាមនុស្សបងប្អូនសង្កល់ត្រង់នឹងខុសច្រើនណាស់ខ្ញុំឃើញថាអ្នកនយោបាយអ្នកដែលឆ្លៀតឱកាសប្រើនយោបាយដើម្បីជាផលប្រយោជន៍ផ្ទាល់ខ្លួនបោកប្រាស់ជញ្ជក់ឈាមរាសលើភាពអវិជ្ជាត្រង់ភាសានឹងត្រង់ចំណុចត្រង់អត្តន័យនឹងខ្ញុំថាប្រជាប្រដ្ឋគាត់អវិជ្ជាត្រង់ចំណុចនឹងត្រង់ថាពាក្យថាអ្នកប្រជាធិបតេយ្យនឹងគាត់តែគាត់មិនយល់គាត់ប្រើពាក្យនឹងខុសហើយគាត់សម្គាល់បុគ្គលមួយដែលមានលក្ខណៈជាអ្នកផ្ដាច់ការសោះគាត់សម្គាល់ថាជាអ្នកប្រជាធិបតេយ្យពាក្យថាអ្នកប្រជាធិបតេយ្យនេះបើយើងសរុបឲ្យខ្លីខ្លឹមងាយនឹងយល់គឺថាបុគ្គលដែលមិនចូលចិត្តប្រមូលផ្ដុំអំណាចគាត់គ្មានធៀបនេះគាត់គ្មានធៀបប្រមូលផ្ដុំអំណាចនៅក្នុងខ្លួននេះគឺថាសំបីតែនៅក្នុងផ្ទះក៏ដោយបើថាប្រើឪពុកម្ដាយយើងគាត់មានលក្ខណៈជាអ្នកដែលធ្វើអីជំនុំបងជំនុំប្អូនជំនុំកូនជំនុំចៅគឺគាត់មានលក្ខណៈជាអ្នកប្រជាធិបតេយ្យ
ដល់តែពេលគាត់មានលក្ខណៈជាអ្នកដែលសម្រេចដោយអត្តនោម័តគឺគាត់មានធៀបផ្ដាច់ការនៅក្នុងខ្លួនហើយបុគ្គលអញ្ចឹងគេហៅថាជនផ្ដាច់ការអញ្ចឹងយើងអាចសង្កេតត្រឡប់មកវិញបានថាតើអ្នកប្រជាធិបតេយ្យនឹងជាអ្នកដែលមានសីលធម៌ជាអ្នកដែលមានទឹកចិត្តស្នេហាជាតិជាអ្នកដែលតស៊ូដើម្បីផលប្រយោជន៍ប្រជាពលរដ្ឋចេះជួយជីកដងទឹកចេះជួយស្រែកពេលដែលប្រជាពលរដ្ឋនឹងត្រូវបានគេជិះជាន់ថានឹងជាជនប្រជាធិបតេយ្យទេថាមិនមែនទេព្រោះប្រជាធិបតេយ្យមិនមានលក្ខណៈអញ្ចឹងទេជនស្នេហាជាតិគឺជនស្នេហាជាតិជនដែលស្រឡាញ់យុត្តិធម៌គឺជនដែលស្រឡាញ់យុត្តិធម៌ជនដែលស្រឡាញ់ភាពខុសត្រូវដឹងខុសដឹងត្រូវចេះជួយឆ្អាឈឺឆ្អាលប្រជាពលរដ្ឋគឺជាបុគ្គលដែលមានសីលធម៌ពុំមែនជាជនប្រជាធិបតេយ្យទេដែលសពថ្ងៃប្រជាពលរដ្ឋគាត់ប្រើទាំងខ្លួនគាត់ប្រើទាំងក្រុមដែលគាត់ប្រឆាំងមួយទៀតដែលគាត់ចាត់ទុកមកខាងជាជនកុម្មុយនីសឬក៏ជាជនប្រជាហើយគាត់តែងតាំងខ្លួនគាត់ដោយគ្មានបានពីនិតអត្តន័យអីទាំងអស់គាត់ថាខ្លួនគាត់ជាអ្នកប្រជាធិបតេយ្យពីព្រោះគាត់ចាត់ទុកជាក្រុមដែលប្រឆាំងជាមួយនឹងជនប្រជាប៉ុន្តែគាត់អត់បានសិក្សាអំពីធៀបសំថាតើគាត់មានលក្ខណៈមានធៀបជាជនប្រជានៅក្នុងខ្លួនដែរឬទេពាក្យថាប្រជានិងពាក្យប្រជាធិបតេយ្យនេះគឺมันមានលាយឡំទៅដោយសិលធម៌ទៅដោយពាក្យថាបុគ្គលដែលស្រឡាញ់សិលធម៌ស្រឡាញ់យុត្តិធម៌ចេះជួយជឿឆ្អាចេះស្រែកអីទេគឺថាបុគ្គលប្រជាធិបតេយ្យគឺជាបុគ្គលដែលពុំប្រើការសម្ដែងដោយអត្តនោម័តគាត់មានន័យប៉ុណ្ណឹងទេហើយដល់ពេលជន់ប្រជាវិញក៏អញ្ចឹងគឺថាជាជនដែលប្រើគំនិតប្រើទស្សនៈប្រើអំណាចដោយមានធៀបគាត់មានធៀបនៅខាងក្នុងរបស់គាត់ជាអ្នកដែលសម្ដែងដោយអត្តនោម័តគាត់តែប៉ុណ្ណឹងទេគឺថាតើជនផ្ដាច់ការអាចជាជនស្នេហាជាតិអាចជាមនុស្សល្អបានណាថេមបានមួយបបាទជ័យវរ្ម័នទី7នោះព្រះអង្គគ្រប់គ្រងនៃការពីរបបគ្រប់គ្រងរបស់ស្ដេចឲ្យតការគ្រប់គ្រងរាជស្ដេចគឺផ្ដាច់ការទាំងអស់គឺមានន័យថាកុំចេះចេះតែអញសម្រាប់ឲ្យប៉ុន្តែសួរថាតើគាត់មានសិលធម៌ក្នុងការសម្ដែងថាមានតាមានបុគ្គលខ្លះមានសិលធម៌ក្នុងការសម្ដែងបុគ្គលខ្លះជាបុគ្គលស្នេហាជាតិអញ្ចឹងដូចតែម៉ែឪយើងអញ្ចឹងដែរម៉ែឪយើងមានម៉ែឪខ្លះគាត់ប្រើអំណាចផ្ដាច់ការទៅលើកូនហ្មងគាត់មិនឲ្យកូនជាអ្នកសម្ដែងចិត្តទេតែគាត់យល់ឃើញថាកូននឹងពុំមានលក្ខណៈគ្រប់គ្រាន់ក្នុងការសម្ដែងទេពួកអីពួកបាត់ពិសោធន៍ក៏នៅតិចអាយុក៏តិចអញ្ចឹងបើជ្រើសរើសគូសកលបើមានសង្សារអីគាត់មិនបើកផ្លូវឲ្យកូនគាត់ជាអ្នកសម្រេចឲ្យតែម្ដងសួរថាគាត់មានទឹកចិត្តស្នេហាកូនថាថៃមានគាត់មានទឹកចិត្តស្នេហាកូនប៉ុន្តែសួរថាគាត់ជាជនប្រជាថាថៃមិនជាជនប្រជាលីខ្វាន់យូប្រទេសសិង្ហបុរីគាត់មិនជាជនប្រជាជនប្រជាដែលមានចំណេះដឹងខ្ពង់ខ្ពស់ដែលមានសិលធម៌នៅក្នុងខ្លួនគាត់ជាជនប្រជាភ្លឺស្វាងពាក្យថាជនប្រជានេះគ្មានមានន័យថាជាជនដែលអសិលធម៌ជាជនដែលមិនស្នេហាជាតិជាបុគ្គលដែលមិនចេះឈឺឆ្អាលដល់អ្នកដទៃមិនមែនមានន័យថាអញ្ចឹងទេជនផ្ដាច់ការគឺមានន័យថាបុគ្គលដែលប្រមូលផ្ដុំការសម្រេចទាំងអស់នៅលើដៃរបស់ខ្លួនតែប៉ុណ្ណឹងទេជួនកាលការសម្រេចត្រូវយើងមើលឪពុកម្ដាយយើងមើលជួនកាលគាត់សម្រេចជួសកូនគាត់មិនឲ្យកូននឹងមានប្តីទៅតាមទំនៀមចិត្តពីពូគាត់ចាស់គាត់មានបទពិសោធន៍គាត់សម្រេចដោយអត្តនោម័តជួនកាលត្រូវដែរតាប៉ុន្តែម្ដាយខ្លះក៏គាត់សម្រេចទៅជួនកាលក៏គាត់ខុសដែរប៉ុន្តែយើងត្រូវយល់ពីអត្តន័យយកពីអត្តន័យជនបដិការនិងជនប្រជាធិបតេយ្យហើយឥឡូវបើទៅយើងឆ្លោះអញ្ចឹងយើងឆ្លោះមកវិញសួរថានៅក្នុងបកមួយមួយអ្នកដែលគេស្រែកថាជាជនប្រជាធិបតេយ្យនៅក្នុងអង្គការឬក៏ប្រជាពលរដ្ឋខ្លួនឯងដែលតាំងខ្លួនឯងថាជាជនប្រជាធិបតេយ្យសួរថាមានធៀបបដិការហើយបងប្អូនមើលគណៈបកប្រឆាំងទៅអំណាចសម្រេចទាំងអស់
ទៅលើដៃតាមីបកស្រាច់តាមីបកសម្ញាហើយបងប្អូនថាហេគេតស៊ូដើម្បីយើងគេរកចិត្តទេធោះឲ្យយើងគេស្រឡាញ់គេស្រឡាញ់យើងគេកំពុងតរកចិត្តទេធោះអូននឹងប្រជាធិបតេយ្យជនប្រជាធិបតេយ្យត្រង់ទៅហិចនឹងហើយដែលបងប្អូនដែលខ្ញុំនិយាយថាដោយសារបងប្អូនមិនយល់អត្តន័យនៃពាក្យប្រជាធិបតេយ្យនឹងពួកអ្នកនយោបាយពួកអ្នកពួកអ្នកខូចទៅជ្រោកក្រុមផ្លាក់នយោបាយនឹងប្រើភាពអវិជ្ជារបស់ប្រជាប្រដ្ឋនឹងដើម្បីជញ្ជក់យកឈាមជញ្ជក់យកផលប្រយោជន៍ពីភាពអវិជ្ជារបស់ប្រជាប្រដ្ឋណាបងប្អូនកលេសទៅមើលគ្រប់គ្នាទាំងអស់មើលក្នុងស្ថាប័នមួយមួយខ្ញុំមិនចង់និយាយឲ្យប៉ះពាល់ដល់គេប៉ុន្តែខ្ញុំមិនក៏មិនចង់ទុកឲ្យប្រជាប្រដ្ឋត្រូវបានគេបោកបញ្ឈប់ឈរដែរសួរតែក្នុងប៉ះក្នុងអង្គការក្នុងស្ថានីយ៍វិទ្យុអីអីហ្នឹងបងប្អូនមើលធៀបមើលធៀបរបស់បុគ្គលបងប្អូនស្ដាប់តែសូរស័ព្ទសូរសំឡេងហ្នឹងបងប្អូនដឹងថាបុគ្គលហ្នឹងមានធៀបបដិការនៅក្នុងខ្លួនអត់ទៅបងប្អូនមិនចូលដល់ប្រព័ន្ធការងារប៉ុន្តែបងប្អូនចូលទៅដល់ប្រព័ន្ធការងារទៀតបងប្អូននឹងឃើញច្បាស់អំណាចសម្រាប់ទាំងអស់ឲ្យទៅនៅលើមេបកនៅលើមេអង្គការនៅលើមេស្ថានីយ៍មេស្ថាប័នណាមួយគឺកុំចេះស្រាប់តែអញទោះបីជាបុគ្គលហ្នឹងមានចិត្តស្នេហាជាតិជួយឈឺឆ្អាលប្រជាប្រដ្ឋនឹងហើយគេហៅធៀបផ្ដាច់ការធៀបផ្ដាច់ការគឺអញ្ចឹងហើយសួរតែសពថ្ងៃដែលតាំងខ្លួនជាអ្នកប្រជាធិបតេយ្យហ្នឹងពួកជនផ្ដាច់ការយើងលែងនិយាយពួកអីពួកគេគេថាគេជនផ្ដាច់ការយើងក៏ថាគេជាជនផ្ដាច់ការពួកគេជនផ្ដាច់ការចេញមុខទៅហើយហើយចុះយើងជាអ្នកដែលថាខ្លួនយើងជាអ្នកប្រជាធិបតេយ្យសួរថាតើយើងមានធៀបផ្ដាច់ការនៅក្នុងនោះដែរហើយហេតុអ្វីបានយើងហ៊ានថាតាំងខ្លួនថាខ្លួនឯងជាអ្នកប្រជាធិបតេយ្យពីព្រោះយើងអានប្រជាប្រដ្ឋអានប្រជាប្រដ្ឋគាត់អត់យល់ហើយខ្លួនឯងនិមិត្តសញ្ញាខ្លួនឯងហ្មងអញ្ចឹងបានខ្ញុំនៅក្នុងគណៈបក្សសង្គមនីខ្ញុំច្រើននឹងនិយាយថាអូគ្រាន់តែចេះជឿគេនឹងប្រជាធិបតេយ្យដែរព្រោះវាអត់មានធៀបប្រជាធិបតេយ្យធៀបប្រជាធិបតេយ្យនឹងគឺជាបុគ្គលម្នាក់ដែលមិនចូលចិត្តប្រមូលផ្ដុំអំណាចមកសម្រេចតែឯងគាត់មានលក្ខណៈជាមនុស្សដែលមានតម្លាភាពហេតុអីបានមានតម្លាភាពពីព្រោះថាចូលរួមសម្ដេចទាំងអស់គ្នាអាចចូលរួមសម្ដេចទាំងអស់គ្នានឹងទៅធ្វើឲ្យរឿងនឹងខ្លាហ្មងខ្លាព្រោះអីព្រោះគេដឹងឮច្រើនដល់ពេលយើងទៅជួបអ្នកនេះជួបអ្នកនោះដោយតែម្នាក់ឯងពួកឲ្យសម្ដេចឲ្យថាខ្ញុំស្នេហាចិត្តខ្ញុំសម្ដេចចឹងត្រូវអានោះឲ្យផ្ដាច់ការនោះបងប្អូនស្គាល់ធម្មធាតុទេធាតុជាធម្មជាតិដែលមាននៅក្នុងបុគ្គលនឹងតំណនោះឲ្យគេហៅថាធាតុរបស់ជនផ្ដាច់ការដល់ពេលជនប្រជាធិបតេយ្យវិញគាត់គ្រាន់តែមានលក្ខណៈថាគាត់មានលក្ខណៈថាទាំងអស់គ្នាចូលរួមកិច្ចការនឹងដូច្នេះរឿងយើងទាំងអស់គ្នាខ្ញុំមិនត្រូវសម្រាប់ជួយអ្នកឯងទេវាត្រូវសម្រាប់ទាំងអស់គ្នាក៏ប៉ុន្តែបើរឿងនឹងជារឿងខ្ញុំម្នាក់ឯងមិនបាច់ទៅសួរពីណាទេយើងសម្រាប់តែឯងទៅពីព្រោះរឿងរបស់តែឯងរឿងការងាររ៉ូស៊ីរឿងកិច្ចការផ្ទាល់ខ្លួនរបស់យើងយើងមានត្រូវការអីប៉ុន្តែវាមានធម្មធាតុធាតុជាធម្មជាតិដែលជាប់ក្នុងខ្លួនបុគ្គលខ្លះយើងសង្កេតឃើញដឹងហ្មងដែលជាមួយយើងគឺថាចូលចិត្តមិនឲ្យគេនិយាយមិនឲ្យគេថាឲ្យខ្លួនគឺថាមានធាតុផ្ដាច់ការនៅក្នុងនឹងហ្មងប៉ុន្តែសួរតែមានធាតុផ្ដាច់ការនឹងអាក្រក់ថាអត់អាក្រក់អត់មានអាក្រក់នឹងអាក្រក់ត្រង់ធាតុផ្ដាច់ការនឹងប៉ុន្តែមិនមែនសង្កត់ថាអូបុគ្គលនឹងកាចសាហាវបុគ្គលនឹងគ្មានសីលធម៌បុគ្គលនឹងគ្មានចិត្តមេត្តានៅក្នុងខ្លួនលីខ្វាន់យូប្រទេសសិង្ហបុរីគាត់ផ្ដាច់ការហ្មងពីព្រោះគាត់ថាអីគាត់ថានៅក្នុងសង្គមមួយដែលប្រជាពលរដ្ឋមានចំណេះដឹងតិចតួចការសម្រេចចិត្តដោយយកមនុស្សភាគច្រើនជាគោលគ្រោះថ្នាក់ណាស់គាត់ថាគ្រោះថ្នាក់ណាស់ពីព្រោះអីពីព្រោះថាប្រជាពលរដ្ឋមានការយល់ដឹងតិចអញ្ចឹងការសម្រេចដោយមតិភាគច្រើនគ្រាន់តែជាមតិភាគច្រើនទេគ្រាន់តែជាការឈ្នះទេប៉ុន្តែពុំបានរក្សាអត្តន័យនៃពាក្យត្រឹមត្រូវទេគឺថាអត្តន័យនៃខ្លឹមសារសម្រេចនឹងត្រឹមត្រូវគឺអត់មានទេអញ្ចឹងបានលីហ្វាន់យូគាត់គេហៅអ្នកបដិការភឺស្វាង
គាត់ត្បាច់ការគាត់សម្រាប់តែឯងហ្មងប៉ុន្តែអត្តន័យរបស់គាត់ហ្នឹងការយល់របស់គាត់ហ្នឹងវាជ្រៅហើយគាត់មានគុណធម៌ជាប់ក្នុងខ្លួនគឺគាត់អាណិតមេត្តាករុណាក្នុងខ្លួនគាត់ដោយយកគោលការណ៍របស់គាត់គឺសីលធម៌របស់ខុងជឺខុងជឺហ្នឹងគឺជាបិតាសីលធម៌លីខាន់យូប្រទេសសិង្ហបុរីគឺគាត់យកខុងជឺហ្នឹងគឺជាសីលធម៌ក្នុងការដឹកនាំប្រទេសប៉ុន្តែគាត់ផ្ដាច់ការដោយព្រះបាទជ័យវរ្ម័នទី7របស់យើងព្រះអង្គផ្ដាច់ការតើអញ្ចឹងបានបងប្អូនសួរថាតើឥឡូវនេះលទ្ធិប្រជាធិបតេយ្យចូលក្នុងស្រុកខ្មែរបងប្អូននៅតែគាំទ្រជនផ្ដាច់ការហើយថាប្រជាធិបតេយ្យឬយ៉ាងណាខ្ញុំមិនសំខាន់ទេទៅលើពាក្យថាអ្នកប្រជាធិបតេយ្យប៉ុន្តែក្នុងអារម្មណ៍របស់បងប្អូនបងប្អូនជ្រួតជ្រាបយ៉ាងណាបងប្អូនយល់យ៉ាងណាអំពីជនប្រជាធិបតេយ្យពេលណាបងប្អូនមិនយល់អាហ្នឹងគឺតែនិយាយឈ្មោះគ្នាអញ្ចឹងបានបងប្អូនជឿថាយើងអ្នកប្រជាធិបតេយ្យមិនត្រូវបែកគ្នាទេយើងអ្នកប្រជាធិបតេយ្យយើងមិនត្រូវបែកគ្នាទេតែខ្ញុំពិនិត្យពីធម្មធាតុធាតុផ្សំដែលនៅក្នុងការសម្រេចរបស់បុគ្គលហ្នឹងខ្ញុំឃើញបដិការខ្លាំងជាងទៀតដែលខ្ញុំនិយាយថាអ្នកដឹកនាំប្រទេសសពថ្ងៃប្រៀបដូចជាចចកទេគ្រាន់តែដេញចាប់មន់ចាប់ទាទេប៉ុន្តែអ្នកដែលមិនទាន់បានកាន់អំណាចជាខ្លាធម្មធាតុគាត់ជាខ្លាកូនតូចមានន័យថាមិនទាន់បានកាន់អំណាចយើងហៅថាកូនខ្លាពុំទាន់បានកាន់អំណាចគាត់ដោះចកូនទៅពេលដោះចកូនទៅឃើញអីឃើញទៅជាខ្លាខ្លាស៊ីត្រង់កន្លែងចំណុចហ្នឹងបងប្អូននៅខាងក្រៅប៉ះបងប្អូនអនុម័តសម្រាប់ចិត្តថាហេយើងមិនត្រូវបែកគ្នាតែខ្ញុំនៅក្នុងប៉ះខ្ញុំមានការពិចារណាច្រើនខ្ញុំឃើញច្បាស់ភាពជាអ្នកដឹកនាំត្រូវមានជំហររឹងអ្វីដែលខ្លួនត្រូវឈរលើភាពច្បាស់ភាពត្រឹមត្រូវហើយកុំខ្លាចគេថាតែមនុស្សដែលខ្លាចគេថាហើយគ្មានភាពជាអ្នកដឹកនាំទេព្រោះអ្នកដឹកនាំមិនត្រូវខ្លាចគេថាទេខ្លាចតែការពិចារណាខុសដូចហ្គាលីឡេហ្នឹងគាត់ថាផែនដីមានរាងមូលទោះបីមនុស្សប្រមាណយានថាក៏ដោយព្រោះធៀបជាអ្នកដឹកនាំទោះបីតែក្នុងគ្រួសារដ៏តូចក្នុងភូមិក្នុងឃុំក្នុងសមាគមគ្មានលក្ខណៈជាអ្នកដឹកនាំព្រោះអ្នកដឹកនាំជាអ្នកដែលមានលក្ខណៈជាអ្នក challenge ជាអ្នកដែលប្រកួតប្រជែងនៅលើទស្សនៈអង្គថាត្រឹមត្រូវគឺបុកយកក៏ប៉ុន្តែមិនមែនថាបុកយកអញ្ចឹងបងប្អូនកុំច្រឡំថាផ្ដាច់ការណាបុគ្គលដែលផ្ដាច់ការគឺមានន័យថាហាមមិនឲ្យគេសម្រាប់មិនឲ្យគេសម្រាប់ក្នុងក្រុមប៉ុន្តែសម្រាប់បុគ្គលដែលមានលក្ខណៈជាមេដឹកនាំជាអ្នកដែលសម្រាប់ចិត្តមុតនៅតែឲ្យគំនិតរបស់គេហ្នឹងត្រូវបានគេសម្រាប់ជាក្រុមព្រោះបើកិច្ចការនេះជាកិច្ចការជាក្រុមប៉ុន្តែនៅក្នុងការសម្រាប់តឯងបុគ្គលដែលមានលក្ខណៈជាមេដឹកនាំមិនមែនលក្ខណៈជាជនផ្ដាច់ការទេត្រង់កន្លែងមានលក្ខណៈជាអ្នកការពារគំនិតខ្លួនឯងមុតបើសិនជាកិច្ចការវាពាក់ព័ន្ធជាក្រុមបុគ្គលនឹងត្រូវយកកម្រិតនឹងមកដាក់ក្នុងក្រុមហើយចាប់ផ្ដើមធ្វើ lobby គឺការបញ្ចុះបញ្ចូលសមាជិកទាំងអស់ឲ្យយល់ពីកម្រិតរបស់ខ្លួនដោយមិនព្រមចោលទេមិនព្រមចោលកម្រិតនឹងស្វះស្វែងទុបបីបោះឆ្នោតលើកនឹងចាញ់លោកក្រោយស្វះស្វែងរកការគ្រប់គ្រងបញ្ចុះបញ្ចូលអ្នកដែលមានសិទ្ធិបោះឆ្នោតទាំងអស់នឹងដូចជាសមាជិកសភាឬក៏ក្រុមគណៈកម្មការនយោបាយដើម្បីឲ្យគ្រប់គ្រងកម្រិតរបស់ខ្លួននឹងហើយគេហៅធៀបជាមានដឹកនាំតែខុសពីធៀបអ្នកផ្ដាច់ការឥឡូវបងប្អូនយកទៅឆ្លោះនឹងចាំមើលឥឡូវឧបមាថាដូចគណៈបក្សសង្គមស៊ីហាមគេមិនឲ្យចូលរួមក្នុងមជ្ឈមណ្ឌលសិទ្ធិមនុស្ស CCHR សួរតែបងប្អូនយល់ថានឹងជាប្រជាអត់នៅបងប្អូននៅប្រើពាក្យថាយើងជាអ្នកប្រជាធិបតេយ្យយើងជាអ្នកប្រជាធិបតេយ្យខ្ញុំនឹកឃើញចឹងតែកវិក្បាលស្រោចខ្ញុំថាអូប្រជាប្រដ្ឋខ្មែរហើយគាត់មិនទាំងយល់ពាក្យថាប្រជាធិបតេយ្យគាត់មិនយល់ថាអ្នកប្រជាធិបតេយ្យយ៉ាងម៉េចផងគាត់និមិត្តសញ្ញាដោយខ្លួនឯងឥតមានខ្លាចខ្ញុំតាំងពីចូលក្នុងគណៈបក្សសង្គមស៊ីខ្ញុំមិនដែលហ៊ានហៅខ្លួនឯងថាអ្នកប្រជាធិបតេយ្យទេហើយខ្ញុំក៏មិនដែលហ៊ានហៅក្រុមខ្លួនឯងថាជាក្រុមអ្នកប្រជាធិបតេយ្យទេពីព្រោះខ្ញុំឃើញធៀបនឹងវាធៀបផ្ដាច់ការហួសនិស័យគឺអ្វីៗទាំងអស់ប្រមូលផ្ដុំមកសម្រាប់តែឯងកុំចេះចែកតាហានត្រង់ចំណុចហ្នឹងគឺខ្ញុំនិយាយថា
អ្នកកាន់អំណាចគ្រាន់តែជាឆ្កែចចកទេគឺថាគាត់មានលក្ខណៈសាហាវប៉ុណ្ណឹងក៏ប៉ុន្តែដល់ពេលឃើញគណៈបកប្រឆាំងវិញអូគាត់ជាកូនខ្លាបើស្នាជាគាត់បានកាន់អំណាចជានាយខ្លាហើយបើយើងយល់ច្បាស់អញ្ចឹងហើយយើងទៅខ្លាចការគិតរបស់ប្រជាប្រដ្ឋប្រជាប្រដ្ឋថាកុំបែកគ្នាកុំឲ្យអ្នកប្រជាទឹកដីបែកគ្នាបើស្នាជាយើងយល់ច្បាស់ 100% ថាផែនដីមានរៀងមូលហើយថាបុគ្គលនឹងជាបុគ្គលផ្ដាច់ការ100%ហើយយើងនៅខ្លាចប្រជាប្រដ្ឋទៀតមិនធ្វើមានដឹកនាំមិនធ្វើអ្នកដឹកនាំកើតមិននឹងធ្វើអ្នកនាំមុខគេក្នុងការផ្លាស់ប្ដូរផ្នត់គំនិតកើតបើយើងឃើញច្បាស់អញ្ចឹងយើងត្រូវអាណិតអាសូរប្រជាប្រដ្ឋយើងហើយយើងដឹងថានេះហើយខ្មែរនេះហើយគឺពលរដ្ឋយើងមិនដឹងជាសង្គមអ្នកណាធ្វើឲ្យសង្គមដល់កម្រិតនេះទេក៏ប៉ុន្តែយើងជាអ្នកដោះស្រាយបញ្ហាត្រូវទទួលយកបញ្ហាទាំងអស់នេះថាជាបញ្ហាតំណពុះរបស់យើងបន្តគ្នាមកហើយយើងអ្នកដោះស្រាយគឺត្រូវតែទទួលយកមកដោះស្រាយដោយគ្មានបន្ទោសថានេះគឺជាបញ្ហាទេសូមអរគុណបាទសូមអរគុណលោកកញ្ញាដែលបានគឺការពន្យល់ពីអត្ថន័យនៃពាក្យថាអ្នកប្រជាធិបតេយ្យហើយនឹងជួនតាកាជួនដល់បងអូនជនរួមជាតិតែមិត្តមិញស្ដាប់កម្មវិធីផ្សាយបន្តទៅនេះឥឡូវនេះដែលមានបងប្អូនយើងហៅទូរស័ព្ទមកហើយខ្ញុំសូមអនុញ្ញាតទទួលទូរស័ព្ទសិនមក Halo Halo បងមេទូ Halo បាទជំរាបសួរបាទបាទខ្ញុំបាទទៅពីប្រវែងទៅនៅរបស់ខ្ញុំបងខ្ញុំចង់បាទបាទបាទពាក់ព័ន្ធនឹងពាក្យថាប្រជាធិបតេយ្យពាក្យថាប្រជាធិបតេយ្យប្រជាប្រដ្ឋទាំងអស់គ្នាគួរតែយល់ពាក្យប្រជាធិបតេយ្យគឺជាពាក្យល្អសម្រាប់ប្រជាប្រដ្ឋយកទៅអនុវត្តហើយដូចជាអង្គការបងមជ្ឈមណ្ឌលអង្គការបណ្ដុះបណ្ដាលអភិវឌ្ឍន៍ TTO បានលើកយកពាក្យប្រជាធិបតេយ្យឬក៏បានលើកយកពីបញ្ហាប្រជាធិបតេយ្យពីក្រមនៃការសារមកគឺល្អតែសម្រាប់ហ្នឹងគឺប្រជាគឺពន្យល់ប្រជាប្រដ្ឋឲ្យយល់ដូច្នេះប្រជាប្រដ្ឋដើម្បីឲ្យយល់បញ្ហានេះគួរតែប្រជាប្រដ្ឋទាំងអស់គ្នាត្រូវតែយល់ពីចិត្តរបស់ខ្លួនពាក្យថាប្រជាធិបតេយ្យមានតែប្រជាប្រដ្ឋជាម្ចាស់អំណាចតែណាប្រជាប្រដ្ឋចង់បានជាចាំបាច់ប្រជាប្រដ្ឋត្រូវតែចោះដល់យើងកម្លាំងរបស់យើងតាមរូបភាពរបស់យើងកម្លាំងរបស់យើងនឹងហើយគឺជាអំណាចរបស់យើងយើងកំចង់បានអំណាចបន្តិចបន្តួចអំណាចទាំងអស់នេះมันអាចបំរើពីក្តីត្រូវការរបស់ប្រជាប្រដ្ឋយើងទេមានតែអំណាចរបស់យើងទេដែលជាអំណាចមួយជីវិតដូច្នេះអ្នកដឹកនាំគឺមិនធ្វើយើងទេតែទៅឲ្យអំណាចនឹងទៅមុខនោះតើតែប្រជាប្រដ្ឋទៅអ្នកយើងមួយអ្នកប្រទេសស្ដាប់អ្នកមិនទាន់យល់មួយទៀតអាចស្ដាប់ដើម្បីទិសដៅយើងទិសដៅយើងទៅមុខគឺធំធេងណាស់ដូច្នេះខ្ញុំសូមអរគុណដល់អង្គការបណ្ដុះបណ្ដាលមហាវិទ្យាល័យដែលបានលើកយកអត្តប្រធានបទល្អល្អមកពន្យល់ពីប្រតដើម្បីឲ្យយើងពីពីប្រតរបស់ខ្លួនពីប្រតទូទៅខ្ញុំយល់ថារដ្ឋមន្ត្រីនយោបាយពីប្រតខ្វាយតែចំពោះខ្ញុំវិញខ្ញុំសំណពរដល់ពីប្រតទូទៅខ្ញុំខ្វាយនយោបាយគឺជាល្អបំផុតសម្រាប់ប្រជាប្រដ្ឋជ្រើសរើសតែនយោបាយដែលត្រូវធ្វើប្រជាប្រដ្ឋខ្លាចគឺដោយសារតំណតនយោបាយមួយចំនួនគេចេះតែយកនយោបាយទៅជន់ទ្រីគេយកនយោបាយទៅបោះប្រាស់គេយកនយោបាយទៅធ្វើប្រជាពិសេសដូច្នេះប្រជាប្រដ្ឋអស់ចំនួនប៉ុន្តែខ្ញុំវិញខ្ញុំមិនដូចគាត់ទេអ្វីដែលប្រជាប្រដ្ឋយើងគឺយើងទាំងអស់គ្នាយើងដូចតែខ្ញុំដំណំតដល់ប្រជាប្រដ្ឋទាំងអស់យើងត្រូវធ្វើមិនដូរប្រព័ន្ធពីបដូរប្រព័ន្ធបោះទៅយើងគឺតម្រូវទៅយើងប្រព័ន្ធនឹងហើយគឺយើងរងអ្នកបានរបស់យើងបានល្អទីឯបានគិតស្គាល់ក៏បាននិយាយថាគ្មានលោកណាទៅឲ្យយើងក្រៅពីយើងទៅខ្លួនឯងទេហើយដូចថាស្គាល់ប្រពន្ធក៏និយាយហើយថាគ្មានអ្នកណាជួយក្រៅពីយើងជួយយើងទេបើថាយើងនិយាយទៅគាត់ស្គាល់ថា
បជាតបតៃគាត់ទៅយើងម្យ៉ាងយើងល្អគួរតែជាប្រាប់ទូទៅគាត់ទៅគ្នាទៅពេលនោះអំណាចយើងគឺបាននៅលើដៃអ្នកដឹកនាំតាំងពីនិគមតាំងពីជាវ័យស្រុកជាវ័យខេត្តគឺតែដល់យើងទាំងអស់ដូច្នេះវិជាប្រាប់នាំដំណាងបានល្អហើយចឹងសំណុំពរដល់តំណាងរាជ123គួរតែលោកធ្វើច្បាប់មួយគឺដាក់ឈ្មោះតាមប្រព័ន្ធឯកតនាមទៅដែលយើងជាអ្នកនយោបាយទឹកប្រកាសអ្នកនយោបាយមិនខ្លាចតែជាប្រតិភូគួរតែយើងដកប្រព័ន្ធទៅដោះពីសមមកមកឯកតនាមវិញអ្នកណាធ្វើល្អគឺតែត្រូវហើយមិនចាំមកចៃណយចៃនិយាយចៃច្រើនអានេះគឺជាវិជាប្រាប់វិជាប្រាប់មួយដូច្នេះសូមឲ្យវិជាប្រាប់ពិចារណាពិចារណាពីតបវិជាតបៃគឺអំណាចរបស់វិជាប្រាប់មិនមើលអំណាចមកពីលើមេឃឬក៏មកពីការទូទេអំណាចរបស់យើងតែម្ដងសូមអរគុណតែប៉ុណ្ណឹងបងបាទសូមអរគុណលោកដារ៉ាទៅចាប់មកខាងពីគេឥឡូវនេះខ្ញុំសូមទទួលទូរស័ព្ទពីបងប្អូនយើងម្នាក់ទៀត Halo Halo ជំរាបសួរបាទជំរាបសួរ Halo បាទជំរាបសួរបាទខ្ញុំរំលឹកថាតែខ្លះក្នុងរឿងនេះដោយសារខ្ញុំក៏នៅក្នុងគណៈកម្មការសម្រាប់ទីណែកន្លងមកតាំងពីឆ្នាំ95មកហើយខ្ញុំជឿតែសង្កេតមើលសង្កេតមើលក្នុងសមាជិកជាន់ខ្ពស់នៃគណៈកម្មការសម្រាប់ទីទាំងអស់ហ្នឹងខ្ញុំឃើញខ្លាយគេលោកខំវិធនាដែលខ្ញុំឥឡូវខ្ញុំសូមជួនមកខ្ញុំមិនហ៊ានជួយបាទតែរៀនជួយប៉ុន្តែឥឡូវខ្ញុំជួយឃើញថាខ្លាយគេឲ្យខុសគេទាំងអស់ដោយខុសគេត្រង់ថាដល់ឃោសនាពេលណាគាត់និយាយខុសគេនិយាយខុសគេឲ្យខុសទាំងចរិតនយោបាយទាំងឥរិយាបថនយោបាយដូចជាហៅបាទសូមជួយបន្ថយសម្លេងវិទ្យុបន្តិចបាទហៅសូមជួយបន្ថយសម្លេងវិទ្យុបន្តិចព្រមមានសម្លេងខ្ទាល់នេះបាទហៅបាទសូមជួយបន្តបាទបាទហ្នឹងបាទបាទបាទសូមជួយដូចថាខុសត្រង់ថាដូចថាគាត់មិនគិតពីរឿងទូនេតិប្រាក់ខែវិវត្តអីទាំងអស់ហើយតែបានមកប្រមាណបើកមកឲ្យខ្ញុំមើលទៅដូចថាមិនសល់ទេអត់សល់ព្រោះបងប្អូនទាំងអស់ជួយមើលខ្ញុំមើលពិតជាមិនសល់មែនមិនថាខ្ញុំថាបលិសឃើញអាសាដើរដើរមកតាមវេទិកាជួននេះវេទិកាខ្លះគេមិនទាំងឲ្យមកផងក៏មកដែរមកអង្គុយក្រោយខ្នងគេហ្នឹងក៏មានជើងដើរនឹងហើយក្នុងការដើរទីឃើញថាចាប់ចែងសហ៊ុយតាហើយក្រៅពីនេះទៀតដូចជាជួលអានេះពុកវិទ្យុឃើញថាអស់1000នៃជាងហើយហើយដើរទៅណាទៅណីឃើញពេញរដ្ឋយោចែកជាពលរដ្ឋអញ្ចឹងដូចដើរគួរតំណែងខ្ញុំថាដូចអត់ស្អល់ហើយយ៉ាងទីឃើញថាក្រុមគូសាអីនេះខ្ញុំឃើញមានចន់ចង់បានចង់អីអាយុតាមខ្ញុំសើចឈ្មោះថាខ្សែជាងហើយដូចនៅទៅលើដូចមិនគិតពីមានពីបានពីប្រយោគតខ្លួនអីសោះអញ្ចឹងតែខ្ញុំសួរថាជីវិតនយោបាយរបស់លោកនឹងមានគោលដៅទៅឯណាវិញហើយបើបរិយាកាសសង្គមរាល់ថ្ងៃបើវាដូចយ៉ាងហ្នឹងសូម្បីតែគណៈបកសម្រងស៊ីដែលថាជាក្តីសង្ឃឹមរបស់ជាតិរាល់ខ្ញុំឃើញស្លាប់ហើយដល់ហើយដល់គេធ្វើអញ្ចឹងដែរតើគិតដល់ពីថាចឹងដែរហ្នឹងបងប្អូនទាំងអស់ព្រោះកុំថាខ្ញុំថាមើលទាំងអស់គ្នាទៅយើងឃើញទាំងអស់គ្នាអង្កលមុនសម្រងស៊ីគាត់ធ្វើម៉េចឥឡូវគាត់ធ្វើម៉េចព្រោះតែពីមជ្ឈមណ្ឌលសិទ្ធិមនុស្សថាគណៈបកសម្រងស៊ីឥឡូវផ្លាស់ប្ដូរទូជំហរហើយទីថាហ្នឹងដូចអត់ខុសទេត្រូវមែនតើហើយខិនគេរហូតដល់ទៅហាន5សមាជិកពីជាន់ខ្ពស់ថ្នាក់មជ្ឈមថ្នាក់ខេត្តថ្នាក់ភូមិឃុំអីចង់និយាយថាប្រជាពលរដ្ឋនៅអ្នកគ្រប់គ្រងគណៈបកសម្រងស៊ីទាំងអស់ហ្នឹងកុំឲ្យ
ចូលរួមវេទិកាកម្មសិក្សានឹងទៀតអញ្ចឹងឥឡូវបងប្អូនទាំងអស់ជួយមើលគ្នាទៅជាយ៉ាងម៉េចទៅវិញអាហ្នឹងដូចគ្នាឆ្ងល់ថាវាឡប់ដោយទាំងខ្ញុំមិនខំតាមដានទៀតហ្នឹងឡប់មិនឡប់ថាជាទៅបតៃហ្នឹងទៅទៅណាវិញវាដឹកនាំទៅណាវិញជាទៅបតៃលើកម្មសិក្សាក៏ជាតៃសន្តរាស៊ីក៏ជាតៃឥឡូវតើគ្នានឹងជាតៃទៀតឥឡូវសូមឲ្យបងប្អូនជាសរុបជួយស្ដាប់ហើយជួយពិចារណាជួយគិតជួយសម្រាប់នឹងជួយធ្វើគ្នាគិតថាមិនបើចឹងតើអ្នកណាគឺខ្ញុំណាដែលត្រូវហើយខ្ញុំឆ្ងល់ក៏បំផុតនៅលោកខុនវិស្នានដែលលោកធ្វើដំណើរដូចជាឆ្លៃពីគេណាដូចជាមិនគិតពីមានពីបានពីគ្រូសាលោកបាទសូមជំរាបជូនទីចឹងតើលោកជីវិតគោលដៅនយោបាយរបស់លោកតើអាចសម្រេចបានទេនៅទៅឲ្យទៅទៅតាមផ្លូវណាទៅណាវិញទៅតាមយន្តការបែបណាបាទខ្ញុំសូមអរគុណសូមឲ្យបើប៉ុណ្ណឹងបាទសូមអរគុណបាទលោកខ្ញុំសូមទទួលទូរស័ព្ទពីបងប្អូនប្រជាពលរដ្ឋយើងម្នាក់ទៀត Hello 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 ខ្ញុំជឿសួរបាទបាទបងនិយាយហៅទូរស័ព្ទមកពីខាងណាបាទអាចជំរាបសួរបានទេអូខ្ញុំខលទៅទីពេទ្យណែបាទបាទខ្ញុំខលទីពេទ្យណែបាទបាទខាងពេទ្យណែបាទជួយមានជាទស្សនៈឬក៏ជាសំណួរអីតើតើនៅប្រធានបទដែលយើងបានយកវិភាសាឆ្លងឆ្លងនេះគឺយើងយកពីពាក្យអ្នកប្រជាធិបតេយ្យនឹងជិញផ្ដាច់ការឬក៏ពាក្យថាអ្នកដឹកនាំឲ្យយើងយល់ពីអត្ថន័យនៃពាក្យទាំងអស់នេះបាទជិញតាមពិតទៅខ្ញុំយល់ថាលទ្ធិវិទ្យាធិបតេយ្យគឺមានន័យថារដ្ឋមួយដែលបានបង្កើតឡើងដោយរាស្ត្រក៏ប៉ុន្តែរាស្ត្រក៏មានសិទ្ធិទម្លាក់វិញដែរដូច្នេះតាមខ្ញុំគិតមើលទៅដល់ថ្ងៃហ្នឹងវាមិនទាន់មានទេនៅក្នុងគេហៅថាគណៈកម្មាធិការធិបតេយ្យពិតប្រាកដក៏ប៉ុន្តែខ្ញុំសង្ឃឹមថាវានឹងមានវាមិននឹងមាននៅក្នុងប្រទេសយើងនៅក្នុងស្រុកយើងខ្ញុំពេញចិត្តណាស់នៅពាក្យដែលថាប្រជាធិបតេយ្យកើតឡើងដោយព្រះហើយទម្លាក់ដោយប្រទេសទីព្រោះខ្ញុំជឿពេញថាប្រជាធិបតេយ្យប្រកាសប្រកាសខ្លាំងនៅក្នុងប្រទេសគ្នាគេតែនិយមគ្រប់ក្រុមវានេះព្រោះគេយល់ថានិយាយតបតានតាមពិតទៅអ្នកប្រជាធិបតេយ្យគួរមានវិន័យរំលងតើទៀនយកខានយកផលមកធ្វើជាស្ទៀនយើងថកលយ៉ាងទៅបានរាប់ពាន់ទៀនទីខ្ញុំខ្ញុំពេញចិត្តនៅក្នុងកម្មវិធីរបស់លោកក្រុមវិស្នាដែលលោកបានបង្កើតនៅក្នុងកម្មវិធីវគ្គបណ្ដុះបណ្ដាលនិងអភិវឌ្ឍមានការដោះស្រាយនិងការគ្រប់បញ្ហាហើយរាល់ថ្ងៃខ្ញុំកំពុងតែព្យាយាមតែប្រាប់អ្នកដែលនៅជិតខ្ញុំឲ្យគាត់ស្ដាប់ហើយឲ្យគាត់ជួយត្រិះរិះពិចារណាពីព្រោះថាក្នុងកម្មវិធីរបស់លោកគឺល្អណាស់ខ្ញុំត្រូវតែជឿស្ដាប់ហើយយើងជួយពិចារណាហើយគិតឲ្យបានច្បាស់លាស់នៅក្នុងគំនិតរបស់យើងហើយខ្ញុំគ្រាន់តែប្រាប់ទៅក្នុងអ្នកដែលខ្ញុំបានស្គាល់និងខ្ញុំថាសិក្សាអ្វីក៏ដោយដូចជាវិទ្យាសាស្ត្រលោកថាខ្ញុំចេះតែជឿឬគិតថាខ្ញុំពិចារណារកហេតុផលវិជ្ជាខ្វះហេតុគឺខ្វះផលបញ្ញាម្ដងគេដកបានដូចលោកតាមប្រិយមិត្តមួយលោកបានខលមួយមិនតាមខ្ញុំស្ដាប់អញ្ចឹងតែពីព្រោះថាយើងគេពេញចិត្តអីនឹងបណ្ដោយបន្តិចបន្តួចដែលគេបដូរមកបោះលុយតូចសម្លឹងឃើញត្រីតូចបោះលុយធំសម្លឹងឃើញត្រីធំដូច្នេះសូមឲ្យពលរដ្ឋទាំងអស់ហ្នឹងមានការយល់ឲ្យបានច្បាស់ដូចក្នុងសុភាសិតដែលខ្ញុំបានលើកមិនចឹងដូច្នេះខ្ញុំសូមអរយោបល់ឲ្យសូមអរចប់ពីក្តីត្រឹមនេះបាទបាទសូមអរគុណបាទយើងឃើញថាបងប្អូនប្រជាពលរដ្ឋយើង3នាក់កន្លងមកនេះយើងថាសិតជាការបញ្ចេញនូវទស្សនៈរបស់បងប្អូនប្រជាពលរដ្ឋហើយនៅក្នុងនោះដែរក៏ខ្ញុំមានជាសំណួរបន្តមកទៀតតកតងទៅនឹងអត្តន័យនៃពាក្យដែលយើងបានយកមកធ្វើជាជាភាសានៅក្នុងរងារនេះលោកពិឃមិនបានបកស្រាយអំពីឋានៈប្រជាធិបតេយ្យហើយនឹងជនប្រជាតែតកតងនឹងពាក្យមួយទៀតនឹងពាក្យអ្នកដឹកនាំយើងឃើញនៅក្នុងបណ្ដាប្រទេសជាច្រើនពាក្យអ្នកដឹកនាំនេះ
ក៏គេតែងតែប្រើដែរប៉ុន្តែយើងមើលឃើញថាក្នុងការដឹកនាំប្រទេសរបស់ខ្លួនប្រទេសនៅលើពិភពលោកនេះយើងឃើញថាមានការដឹកនាំប្រទេសទៅតាមបែបប្រជាធិបតេយ្យដឹកនាំប្រទេសទៅតាមបែបកុម្មុយនីសតើលោកអាចបកស្រាយថាអត្ថន័យនៃពាក្យដឹកនាំនេះវាមានខ្លឹមសារយ៉ាងណាដែរហើយវាមានភាពទំនាក់ទំនងនឹងពាក្យថាជនផ្ដាច់ការហើយនឹងអ្នកប្រជាធិបតេយ្យយ៉ាងណាបាទសូមអរគុណហើយសូមជម្រាបសួរបងប្អូនជនជាតិបណ្ដាស្ដាប់សាជាថ្មីម្ដងទៀតខ្ញុំនៅតែមានការមិនអស់មិនហើយនឹងពាក្យអ្នកប្រជាធិបតេយ្យដើម្បីឲ្យបងប្អូនកុំឲ្យគេយកពាក្យនឹងមកបោកបងប្អូនឲ្យជ្រាបអាជ្រាបអត្តន័យចូលទៅក្នុងអារម្មណ៍របស់បងប្អូនណាតែបងប្អូនជ្រាបយ៉ាងម៉េចអ្នកប្រជាធិបតេយ្យក៏អាចជាជនអសិលធម៌អ្នកប្រជាធិបតេយ្យនឹងក៏អាចជាជនដែលគ្មានបេះដូងស្នេហាជាតិគ្រាន់តែជាអ្នកដែលចូលមិនចូលចិត្តក្តោបអំណាចមកសម្រាប់វាអាចជាជននឹងជាជនអសិលធម៌ជាជនមិនស្នេហាជាតិមិនចេះជួយសុខជួយទុក្ខគេហើយអ្នកដែលចេះជួយសុខជួយទុក្ខប្រជាពលរដ្ឋចេះរងដងទឹកចេះដើរជេរបចោលអ្នកដែលធ្វើបាបប្រជាពលរដ្ឋអញ្ចឹងក៏អាចជាជនបដិការយើងលើកឧទាហរណ៍មួយថាគ្រួសារមួយគាត់ប្រើលក្ខណៈជាអ្នកបដិការគឺម្ដាយឪពុកនឹងមិនឲ្យកូនជាអ្នកសម្រាប់ចិត្តទេគឺថាគាត់សម្រាប់ចិត្តជួសកូនដល់តែពេលមានគ្រួសារមួយទៀតមានបញ្ហាអពុកម្ដាយនៃគ្រួសារមួយនឹងគាត់ទៅជួយប្រាប់កូនផ្ទះនោះគាត់ទៅជួយប្រាប់អពុកម្ដាយផ្ទះនោះថាកុំធ្វើអញ្ចឹងកុំឲ្យកូនសម្ញាច់អញ្ចឹងឃើញវាសម្ញាច់តាមតែចិត្តវាអញ្ចឹងឃើញវាខុសវាអីឃើញគាត់ចេះជាអ្នកជួយជួយស្អាតអ្នកដទៃដែរគាត់មានចិត្តស្រឡាញ់អញ្ចឹងដែរពេលអ្នកដទៃមកធ្វើបាបយើងអីចឹងគាត់ក៏មានចិត្តមេត្តាចិត្តអីចឹងដែរជន់ផ្ដាច់ការមិនមែនជន់សាហាវទេបងប្អូនឲ្យយល់អាជន់ផ្ដាច់ការហ្នឹងគ្រាន់តែថាមានលក្ខណៈមានធៀបនៅក្នុងខ្លួនកុំនិយាយពីរបបផ្ដាច់ការបើនិយាយពីរបបផ្ដាច់ការគឺនិយាយពីប្រព័ន្ធការងារប្រព័ន្ធដឹកនាំដែលប្រមូលផ្ដុំអំណាចទៅលើដៃបុគ្គលតែម្នាក់ណាប្រព័ន្ធការងារប្រព័ន្ធដឹកនាំប្រទេសដែលសប្ដាហ៍ថ្ងៃខ្ញុំថាគេចង់ដូរតែមនុស្សនោះរួចទុកប្រព័ន្ធប្រាហ្នឹងមិនប្រព័ន្ធផ្ដាច់ការដល់ពេលជន់ផ្ដាច់ការមានន័យថាជន់ដែលមានធៀបផ្ដាច់ការនៅក្នុងខ្លួនធៀបផ្ដាច់ការហ្នឹងគឺគាត់គ្រាន់តែមានលក្ខណៈជាមនុស្សអត្តនោម័តតែប៉ុណ្្នឹងទេហើយអ្នកណានិយាយថាដូចបច្ចុប្បន្នខ្លះគេនិយាយខ្លះបងប្អូនឮបទសម្ភាសន៍ហើយថាអ្នកប្រជាធិបតេយ្យមិនត្រូវឈ្មោះគ្នាទេយើងអ្នកប្រជាធិបតេយ្យយើងអ្នកលទ្ធិប្រជាធិបតេយ្យយើងឈ្មោះគ្នាធ្វើអីគាត់ប្រើពាក្យអ្នកលទ្ធិប្រជាធិបតេយ្យទេមិនមែនអ្នកប្រជាធិបតេយ្យទេអ្នកលទ្ធិប្រជាធិបតេយ្យយើងមិនត្រូវឈ្មោះគ្នាពីណាថាអ្នកប្រជាធិបតេយ្យមិនត្រូវឈ្មោះគ្នាពីណាថាមានទ្រឹស្ដីឯណាថាប្រជាជនប្រជាធិបតេយ្យអត់ឈ្មោះគ្នាអ្នកប្រជាធិបតេយ្យនឹងគឺជាមនុស្សដែលឈ្មោះគ្នាបំផុតហើយគឺជាមនុស្សដែលតិចវេកញាជាងគេបំផុតហើយតិចរកខុសរកត្រូវប៉ុន្តែនៅក្នុងក្របខ័ណ្ឌច្បាប់អ្នកប្រជាធិបតេយ្យគឺប្រើក្នុងក្របខ័ណ្ឌច្បាប់ការតិចវិភាសាក៏នៅក្នុងក្របខ័ណ្ឌច្បាប់ពីព្រោះវាមានគោលការណ៍នីតិរដ្ឋមួយមិនតិចឲ្យលើសពីច្បាប់អនុញ្ញាតទេប៉ុន្តែនិយាយថាអ្នកប្រជាធិបតេយ្យមិនមែនជាអ្នកដែលចូលចិត្តឈ្លោះគ្នាមិនមែនទេអ្នកប្រជាធិបតេយ្យនោះគឺជាអ្នកតិចបែកប្រពុះមាត់ហើយហើយគាត់និយាយថាអ្នកប្រជាធិបតេយ្យគឺជាអ្នកដែលមិនត្រូវតិចមិនត្រូវឈ្លោះគ្នាទេហើយតែពេលដែលគាត់កំពុងតែនិយាយហ្នឹងគាត់វាយប្រហារគេតទុំតទាំងគាត់ថាធ្វើអញ្ចឹងមិនត្រូវទេគណៈបកនេះធ្វើអញ្ចឹងចេញចុះហើយស្អីគាត់មិនឈ្លោះហ្នឹងគាត់កំពុងថាហ្នឹងមិនឈ្លោះប្រៀបដូចជាអ្នកសវឹងម្នាក់អញ្ចឹងគាត់ថាសវឹងត្រូវតែដេកមិនត្រូវសវឹងនិយាយទេសវឹងដេកឲ្យបាត់ទៅឲ្យស្ងាត់ទៅមិនដូចអញសោះអញតែសវឹងអញដេកទេអញមិនលោឡាទេអញស្អប់ណាអាអ្នកសវឹងឲ្យលោឡាអញធុញអញទ្រាំតែគាត់និយាយពាក្យតាហ្នឹងថ្ងៃទៅល្ងាចគាត់នៅល្អូហ្នឹងដូចគ្នានឹងអ្នកដែលបកស្រាយពីប្រជាធិបតេយ្យខ្ញុំថាអូលប់អស់ប្រជាប្រដ្ឋអ្នកប្រជាធិបតេយ្យមិនត្រូវឆ្លោះគ្នាទេមិនដូចអ្នកនេះវាយប្រហារអ្នកនោះអ្នកនោះមិនចេះធ្វើអញ្ចឹងវាមិនត្រូវឯងតាំងខ្លួនជាអ្នកលទ្ធិប្រជាធិបតេយ្យហើយគាត់កំពុងអង្គុយវាយប្រហារគេដដែលណា
ខ្ញុំសួរថាអ្នកប្រជាធិបតេយ្យជាអ្នកឆ្លោះគ្នាថាអ្នកប្រជាធិបតេយ្យនឹងគឺជាអ្នកឆ្លោះគ្នាហើយឆ្លោះគ្នានឹងវោហាហ្នឹងគឺដល់កហើយអ្នកប្រជាធិបតេយ្យហ្នឹងអ្នកប្រជាធិបតេយ្យខ្លះនោះណាដល់កតុបចិត្តមិនបានយកក្អីវាយគ្នាទៀតមិនឃើញនៅតៃវ៉ាន់ឃើញអីទេសភាវាយគ្នាតែញឹកហ្នឹងសួរថាអ្នកទាំងអស់នោះមានធាតប្រជាធិបតេយ្យនៅក្នុងខ្លួនថាមានគឺជាអ្នកតិចវិញ្ញាណបំផុតហើយអ្នកប្រជាធិបតេយ្យហ្នឹងក៏ប៉ុន្តែឆ្លោះគ្នាក្នុងក្របខណ្ឌច្បាប់មិនឲ្យលើកក្អីវាយទេអ្នកប្រជាធិបតេយ្យគឺជាអ្នកឆ្លោះគ្នាហើយអ្នកប្រជាធិបតេយ្យគឺថាមានធាតមួយទៀតគឺគេរិះគន់បានអ្នកប្រជាធិបតេយ្យគឺមានលក្ខណៈមួយគឺគេរិះគន់បានអ្នកណាដែលមិនឲ្យគេរិះគន់បានគឺថាទៅប្រក្រាតមិនឲ្យគេរិះគន់ទេដោយយកសំអាងថាអូខ្លាចខូចសន្តិសុខអូខ្លាចខូចអញ្ចេះខ្លាចខូចអីនឹងហើយអ្នកប្រាជ្ញាអ្នកដែលគេចេញមុខគេជេរបចោទាំងអស់គ្នាថាជាអ្នកប្រាជ្ញាធ្វើមិនស្អីទេពួកដឹងគ្រប់គ្នាហើយចុះអ្នកដែលជ្រកក្រុមផ្លាក់ប្រជាធិបតេយ្យរួចហើយមិនឲ្យគេមកចូលរួមគ្រាន់តែគេរិះគន់ណាគ្រាន់តែគេរិះគន់ថាគេវាយប្រហារគេវាយប្រហារមកលើខ្លួនរិះគន់ទៅលើខ្លួនថាហេមិនឲ្យសមាជិករបស់ខ្លួនចូលរួមប្រជុំឯងគ្រាន់តែរិះគន់ប៉ុណ្ណឹងចុះអង្គការដែលខ្លួនចូលក្នុងមជ្ឈមណ្ឌលសិទ្ធិមនុស្សចូលក្នុងកម្មវិធីខ្លួនទៅវាយប្រហារគណៈបកប្រឆាំងទូងអូទៅវាយប្រហារគណៈបកកណ្ដាលអំណាចតទុំតទាំងតទុំតទាំងហើយគណៈបកកណ្ដាលអំណាចថាឲ្យប្រជាប្រដ្ឋទៅស្ដាប់អីឲ្យសមាជិកសកម្មជនគេទៅស្ដាប់អីបើអង្គុយតែជេរមេគេរហូតអញ្ចឹងចាំបាច់ទៅស្ដាប់អីហើយសួរថាជេរកាលនោះជេរយ៉ាងណាជេរខ្លាំងមែនទែនដល់តែពេលខ្លួនវិញគ្រាន់តែគេរិះគន់ហ្នឹងឌៀនតាមគាត់ប្រើថាឌៀនតាមគ្រាន់តែឌៀនតាមមិនបានផងហើយនឹងបងប្អូនអត់ឃើញធៀបផ្លាច់ការខ្លាំងទេហើយនៅតែហៅខ្លួនឯងអ្នកប្រជាធិបតេយ្យទៀតបើយើងប្រកាន់លទ្ធិប្រជាធិបតេយ្យហើយយើងយកធៀបរបស់គេយកមកប្រើហើយយកពាក្យរបស់គេយកមកប្រើហើយយើងត្រូវជ្រាបអំពីអត្តន័យផងមិនមែនអ្នកប្រជាធិបតេយ្យហ្នឹងគ្រាន់តែអ្នកជួយឈឺឆ្អើយើងជួយរកទឹកធ្វើស្រែឲ្យយើងជួយជេរអ្នកនេះជួយជេរអ្នកនោះថានឹងអ្នកប្រជាធិបតេយ្យមែនទេបងប្អូនឲ្យតែមានលក្ខណៈជាបុគ្គលអត្តនោម័តគឺសុទ្ធតែជាអ្នកផ្ដាច់ការទាំងអស់អ្នកផ្ដាច់ការពុំមានផ្សារភ្ជាប់ថាជាជនសាហាវព្រៃផ្សៃគ្មានសិលធម៌មែនទេត្រង់ចំណុចហ្នឹងដែលបងប្អូនត្រូវពិចារណាហើយស្វែងយល់ប្រើឲ្យបានត្រូវអារម្មណ៍ហ្នឹងត្រូវជ្រាបនៅពាក្យថ្មីឲ្យបានត្រឹមត្រូវហើយនិយាយពីរឿងរបបផ្ដាច់ការវិញផ្ដាច់ការក៏ជារបបដែររបបដែរគ្រប់គ្រងអំណាចប្រមូលផ្ដុំទៅលើដៃបុគ្គលតែម្នាក់ឬក៏ទៅលើដៃបុគ្គលតែមួយក្តាប់តូចដល់ពេលជនផ្ដាច់ការគឺមានធៀបជាជនអត្តនោម័តអានឹងឲ្យខុសគ្នាពីជនប្រជាធិបតេយ្យហើយនឹងជនផ្ដាច់ការហ្នឹងបងប្អូនឲ្យយល់អានឹងខុសពីប្រព័ន្ធព្រោះជនផ្ដាច់ការជាមនុស្សអ្នកប្រជាធិបតេយ្យក៏ជាមនុស្សដែរដូច្នេះបងប្អូនត្រូវជ្រាបពីអារម្មណ៍ធៀបនៃបុគ្គលជាជនផ្ដាច់ការយើងនៅបកស្រាយអំពីអ្នកដឹកនាំដែលបងប្អូនត្រូវសម្គាល់ដោយអារម្មណ៍ដែលជាពាក្យមួយដែលគេប្រើក្នុងសង្គមប្រជាធិបតេយ្យដែលនៅក្នុងសង្គមផ្ដាច់ការដែលត្រួតត្រាដោយអំណាចគេហៅថាមេដឹកនាំឥឡូវគេហៅថាអ្នកដឹកនាំអ្នកដឹកនាំតើបងប្អូនមានអារម្មណ៍ថាម៉េចបងប្អូនទទួលអារម្មណ៍ថាម៉េចសំខាន់ណាស់គឺអារម្មណ៍អាអត្តន័យដែលបងប្អូនជ្រាបក្នុងអារម្មណ៍ឧបមាថាបងប្អូនជ្រាបពាក្យថាជាម្ចាស់ខ្ញុំជាម្ចាស់កៅអីខ្ញុំជាម្ចាស់តុកតែពេលណាគេមកទាញរបស់យើងយើងទាញយកមកវិញថាទេខ្ញុំជាម្ចាស់អ្នកឯងស្គាល់ភាពជាម្ចាស់ទេគឺអញ្ចឹងតែពេលយើងឆ្លោះគ្នាលើអត្តន័យមួយដែលយើងយល់គ្នាអានឹងស្រួលទេយើងរកខុសរកត្រូវបានក៏ប៉ុន្តែយើងឆ្លោះគ្នាលើពាក្យមួយដែលយើងមិនជ្រាបអត្តន័យរបស់វាចូលទៅក្នុងអារម្មណ៍ពេលហ្នឹងយើងឆ្លោះគ្នាមិនមែនឆ្លោះគ្នាដោយសារដដែលគ្នាអីទេគឺដោយសារមកពីយើងកំណត់ដឹងក្នុងអារម្មណ៍របស់យើងទៅលើអត្តន័យហ្នឹងខុសគ្នាយើងនឹងមកទៅជែកពិភាក្សាបន្តទៀតនៅវគ្គក្រោយសូមអរគុណបាទសូមអរគុណលោកដោយសារពេលវេលាយើងដល់មកសម្រាប់ខ្ញុំសូមធ្វើការអនុញ្ញាតសូមធ្វើការជប់សម្រាប់ឲ្យព្រះសិនអ
ត TDO មានតាផ្សាយតាមរលកធាតុអាកាសវិទ្យុ FM 90 MHz ទាំងរាល់សប្តាហ៍ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍នៅវេលាម៉ោង7ដល់ម៉ោង8យប់ព្រោះអង្គការមានកម្មវិធីតុកគូលផ្សាយបន្តផ្ទាល់ទាំងរាល់ថ្ងៃអាទិត្យពីម៉ោង6ដល់ម៉ោង8យប់ដោយអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋចូលជាសំណួរបញ្ចេញទស្សនៈនិងរកដំណោះស្រាយរាល់បញ្ហាដែលមាននៅក្នុងសង្គមយើងអោកុលបុត្រអើយតាអ្នកភ្លេចហើយឬពុទ្ធខាងបតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងបងតាមិនដឹកលើជីវិតនឹងស្គាល់ពេលយាដាមកយើងកំតាមិនដឹកលើជីវិតនឹងស្គាល់តាមដាយើងរឹងរឿងអង្គកាន់ខានដោយជីវិតយើងសាមគ្គីតាមដាយើងរឹងរឿងអង្គកាន់ដោយជីវិតយើងសាមគ្គីកុំមើលមកណាំគ្នាយើងត្រូវការពីពុយពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី